โอเคสวัสดีพวกแม่บ้องๆជាទីគោរពបាទស្វាគមន៍មកកាន់សង្ញាហ្វាមអរគុណបងប្អូនដែលតែងតាគាំទ្រហើយនេះវាមិនមែនជាវីដេអូថ្មីទេបងប្អូនប៉ុន្តែសម្រាប់កីឡាករមកក្របនេះថ្មីសបល់ឆេះជើងឆេះជើងល្មៀតបងប្អូនឆេះជើងល្មៀតកីឡូ26.5ចបនហ្នឹងបន្តែមកនេះអាចបាន26.6អីណោះ ដីសាយម្ចាស់អស់លុយទិញចំណៃហ៎បងប្អូនអញ្ចឹងដាក់លក់អានេះមកគ្រប់ជូនបងប្អូនតម្លៃ12ម៉ឺនបងប្អូនណាធ្លាប់ស្គាល់មន់ខ្ញុំដឹងហើយហ្នឹងហើយអានេះអត់តាន់ហ៊ានទេបងប្អូនអត់តាន់ហ៊ានគេទេកូនមន់ទឹកចាប់ចេញពីវងទេសបល់ឆេះគីឡូ21បងប្អូនគីឡូ21បច្ចៈដដែលបងប្អូនគីឡូ21 គូវាគេយកទៅតាំងពី1គីឡូខ្ញុំលក់35រៀលអាហ្នឹងយកទៅតាំងពីតងុនមួយគីឡូគូវាសបល់ឆេះដែរប៉ុន្តែសេះលាស់អានេះសបល់ឆេះសេះប៉ាងឥឡូវគីឡូ21ហើយហ្នឹងហើយដាក់លក់ជូនបងប្អូនតម្លៃពិសេសបងប្អូន 12ម៉ឺន1ក្រមនឹង12ម៉ឺនហើយសឡាញ់អាចឆាតសួរបានតេសួរបានលេខទូរស័ព្ទមាននៅក្នុងចំណងជើងរបស់វីដេអូហ្នឹង ខ្ញុំ post នៅ 3 social media បងប្អូន video មួយហ្នឹងគឺមាន TikTok Facebook និង YouTube អញ្ចឹងបងប្អូនស្រឡាញ់ឃើញនៅក្លែងណាក៏អាចទេមកបានដែរមកក្រុមនេះសបល់ឆេះបងប្អូនស្អាតស្អាតស្អាតមែនតើហើយបើនិយាយពីមេបាមិនបាច់និយាយហើយដឹងថាមេបាហ៊ានស៊ីបានជុលទី1បាវាធ្លាប់ជុលឈ្នះហ្នឹងហើយហើយបើបាអត់ជុលអត់ឈ្នះក៏មិនដឹងយកមកប្រកាសធ្វើអីដែរចង់ប្រាប់បងប្អូនអញ្ចឹងហ្នឹងហើយ ហើយបើសួរតែខ្លួនវាមិនអាចស្អាតផែនល្អគីឡូ21អានេះបងឲ្យទុកចាំដល់26.6អីសុំជុលអឺអែមអែមអានេះអត់ក្រោម25 26ឯងបងប្អូនទិញយកទៅប្រឡែងមួយរយៈសិនឲ្យវាខ្លាខ្លំមកអែមហ៊ាននិយាយថាអែមអែមមកក្រោមនេះអែមហ្នឹងហើយ សម្រាប់បងប្អូនដែលស្រឡាញ់សបល់ឆេះអាចមើលមកក្របនេះបានបងប្អូនមើលមកក្របនេះបានមកក្របនេះ 12,000 បងប្អូនលក់តម្លៃពិសេសជូនបងប្អូន 12,000 នៅតែនិយាយដដែលបងប្អូនដែលធ្លាប់ស្គាល់ពូជមន់ខ្ញុំដឹងហើយថាទិញយកទៅមិនខ្លួនប្រកាសបងប្អូនមានតែទិញពីប្រពន្ធប៉ុណ្ណឹងទៅទេបានថោកបងប្អូនចាំដល់ខ្ញុំក្រុងខ្ញុំថែហើយអត់មានទេបងប្អូនអត់មានតែម្ដង អញ្ចឹងបងប្អូនចង់បានតម្លៃធូរទិញពីប្រពន្ធប៉ុណ្ណឹងទៅឲ្យហើយតែខ្ញុំចាប់ក្រុងចាប់ពីមួយខែឡើងលើអីទៅវាបែកសាច់យើងថែចាប់ដើមអំពរនេះទៅវាចាប់ដើមហ៊ានគេគឺតម្លៃផ្សេងហើយបងប្អូនអញ្ចឹងគឺទិញនៅតម្លៃហ្នឹងហើយល្អ 12,000 មកក្របនេះអញ្ចឹងហើយសម្រាប់បងប្អូនដែលស្រឡាញ់មកក្របនេះអាចយកទៅបាន 12,000 អូខេហើយជម្រាបលាបងប្អូនជួបគ្នានៅវីដេអូថ្មីបន្តទៀត